បើសូត្រសូត្រប្រែអញ្ចឹងហើយបើទៅសូត្របល័យយើងសូត្រឲ្យដល់ចប់ចប់ហ្មងអាម្ដងទៀតមើលយើងសូត្រលក្ខណៈដូចខសូត្រមុនមើលបាណាសេបាណាវេរៈនិសេកាបរិយសមាធិយេមេណាតនិយតិយមេណាមេសេកាបរិយសមាធិយេYeah.
ឡើងមកដល់ដល់